បាទសួស្តីអ្នកទាំងអស់គ្នានេះគឺជាវីដេអូតេតតងជាមួយនឹងការបង្កើតនៅ Page <San> Setup សម្រាប់យក Microsoft Report Sarana បាទអូខេអញ្ចឹងជាដំបូងអ្នកទាំងអស់គ្នាបើកកម្មវិធី Word មកបន្តមកទៀតចូលមកកាន់ Page Document ពេលទៅចូលមកកាន់ Page Document ហើយអ្នកទាំងអស់គ្នាចាប់ផ្ដើមកំណត់នៅគេហៅថា Page Layout ជាមុនសិនបាទ Page Layout អ្នកទាំងអស់គ្នាចូលមកកាន់ Layout Tab បាទបន្តមកទៀតចូលមកកាន់កន្លែង Page Setup កន្លែងនេះបាទ Dropdown ហ្នឹងយើងចុចលើកន្លែងហ្នឹងមកហើយយើងវាយ Margin នេះបាទ 1.5សង់ទីម៉ែត្រអឺបាតុម1.5សង់ទីម៉ែត្រខាងឆ្វេងបាទ left នេះ3ខាងស្ដាំនេះ2បន្តមកទៀតយើងចូលមកកាន់កន្លែង pages multiple pages នេះយើងផ្លាស់ប្ដូរពី normal មកកាន់ mero machine បាទបន្តមកទៀតចូលមកកាន់ paper size យើងជ្រើសរើសយកกระดาษ A4 ហើយបន្តមកទៀតយើងចូលមកកាន់ layout បាទ Layout នេះគឺយើងដាក់ header គឺ1.27 cm និង footer 1.27 cm ហើយកន្លែង header និង footer ហ្នឹងគឺយើងត្រូវធីកកន្លែង different odd and even បាទលេខសេសនិងលេខគូអូខេយើងចុច OK មកបន្ទាប់មកទៀតយើងចូលមកកាន់ header បាទយើងអាច double click នៅខាងលើក្រដាស់តែម្ដងបាទ double click វាទៅវានឹងចូលទៅកាន់ edit header ហើយបាទនៅចូលមកកាន់ header ហ្នឹងគឺយើងចូលផ្លាស់ប្ដូរ font ហ្នឹងហ Szen បាទទៅជាខ្មែរមូលបាទ mae m o o l ba ហើយទុំហុំ9ហើយយើងវាយពាក្យថាសកលវិទ្យាល័យអីចឹងទៅបាទសកលវិទ្យាល័យបន្តមកទៀតចូលមកកន្លែងក្លែង paragraph កន្លែងនេះបាទ drop down arrow របស់ paragraph ហ្នឹងចូលមកកាន់ tab ហើយចុច clear all ហើយយើងវាយនៅកន្លែង tab stop position ហ្នឹងគឺ16បាទធីកពាក្យថា right ហើយចុច set មកបាទហើយចុច okay បន្តមកទៀតយើងចុចแท็บមួយចូលមកកាន់ខាងលើផ្នែកខាងស្ដាំយើងវាយពាក្យថាសំតោសផ្លាស់ប្ដូរទៅខ្មែរសិនផ្នែកបាទវិស្វកម្មអីចឹងទៅសํานងស៊ីវិលអីចឹងទៅបាទបន្តមកទៀតយើងដាក់នៅ bottom border បាទការដាក់ border ហ្នឹងនៅកន្លែង paragraph នេះបាទគេដាក់ bottom border បន្តមកទៀតយើងចូលទៅកាន់ footer ម្ដងបាទ scroll ចូលមកក្រោមមកហើយចុចចូលមកកាន់ footer យើងផ្លាស់ប្ដូរ font ទៅជាខ្មែរមូលដូចគ្នាបាទតំហំ9ដូចគ្នាហើយយើងវាយពាក្យថាជំនាញជំនាញ- clear 1មកអាកីយហិងទៅបាទបន្ទាប់មកទៀតយើងចូលមកកាន់ varagraph តដាលចុចពាក្យថា tab clear all វាយលេខ16នៅកន្លែង tab stop position ហើយចុច right set okay បន្តមកទៀតចុច tab ដដែលហើយវាយពាក្យថាទំព័របាទបាទវាយទំព័រហើយយើងកុំទាន់ធ្វើអីទៀតយើងផ្លាស់ប្តូរ font សិនបាទ Lemon បាទអូ1ហើយទំហំគឺ15អីចឹងទៅបាទបន្តមកទៀតខ្ញុំដក cle 1ហើយខ្ញុំ insert នៅ page number អូខេ current position page number បាទអញ្ចឹងឃើញហើយលេខខ្មែរបន្តមកទៀតខ្ញុំដាក់នៅ top border ម្ដងបាទ top border โอเคអញ្ច câu... <tü <tü ឹងតំព័រទី1យើងអាចធ្វើបានហើយយើងចាប់ដើមចុច ਇнтэр រហូតដល់តំព័រទី2ក៏បានឬក៏អ្នកទាំងអស់គ្នាអាចចុចនៅ control a ចុះប៉ចុច ਇнтэр អូខេវានឹងឡូតចូលទៅកាន់តំព័រទី2អូតូហើយយើងចូលមកកាន់ edit header និង footer ដូចមុនមកបាទគ្រាន់តែថាយើងគ្រាន់តែ copy បាទចុច control a control c បន្ទាប់មកទៀតយើងយកមកផាសនៅកណ្ដាលខាងលើនេះបាទអញ្ចឹងវាលើក នៅ inter មួយយើងចឹងយើងលុបវិញមកលុបត1ទៅបានហើយហើយយើងយកពាក្យសកលវិទ្យាល័យនេះបាទ copy មកយកមកដាក់នៅខាងក្រោយអា civil ហើយយើងយកអាកន្លែងផ្នែក civil ហ្នឹងបាទខាត់វាទៅយកទៅដាក់នៅកន្លែងសកលវិញមកអូខេហើយខាងក្រោមក៏ដូចគ្នាដែរចុច select លើខាងក្រោមទំព័រទី1 control a control c ហើយយកមកផាសនៅទំព័រទី2ហើយយើងលុបបាទអា inter ហ្នឹងយើងលុបមួយទៅហើយយកពាក្យថាជំនាញអាគីនេះបាទ copy យកទៅដាក់ខាងក្រោយលេខ2អូខេហើយ copy ពីកន្លែងទំព័រទី2ហ្នឹងបាទយើងខាត់មកយកមកដាក់នៅខាងមុខនេះវិញបាទអូខេអញ្ចឹងសម្រាប់ទំព័រទី1និងទំព័រទី2យើងបានកំណត់ហើយហើយបាទយើងគ្រាន់តែ save ទៅបាទចុច save មួយទៅដាក់នៅលើ desktop អីហ្នឹងទៅបាទដាក់ format អីហ្នឹងឧទាហរណ៍ โอเคអញ្ចឹង <gitan> យើង save បាន <gitan> ហើយរួចរាល់ហើយអញ្ចឹងសម្រាប់កិច្ចការនេះផងដែរគឺសម្រាប់អ្នកដែរយកទៅ print 2ខាងបាទ print 2ខាងគឺយើងកំណត់បែបហ្នឹងបាទអញ្ចឹងអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូនេះបាទជួបគ្នានៅវីដេអូក្រោយទៀតបាទបាយបាយ